ជំរាបសួរទៅដល់បងប្អូនអតិថិជនទាំងអស់គ្នានេះគឺជាសកម្មភាពក្នុងការថែទាំអាងហែលទឹកជាប្រចាំខែអញ្ចឹងតកតងទៅលើសេវាកម្មរបស់ខាង SM គឺយើងមានទទួលសេវាកម្មថែទាំអាងទឹកជាប្រចាំខែហើយចង់បញ្ជាក់ជូនទៅដល់បងប្អូនអតិថិជនឲ្យបានជ្រាបថាការថែទាំអាងទឹកជាប្រចាំខែហ្នឹងគឺខាងយើងខ្ញុំសម្អាតក្នុងមួយអាទិត្យ3ដងជូនទៅដល់បងប្អូនអតិថិជនទាំងអស់គ្នាអញ្ចឹងរយៈពេលនៃការសម្អាតហ្នឹងគឺអាស្រ័យទៅលើទំហំនិងអាងទឹករបស់បងបងទាំងអស់គ្នាតើអាងទឹកបងបងមានទំហំធំទូចឬក៏ស្អាតគឺមិនស្អាតគឺយើងចំណាយពេលទៅតាមស្ថានភាពជាក់ស្ដែងអញ្ចឹងសម្រាប់បងបងដែលមានផលលំបាកក្នុងការថែទាំអាងទឹកដោយខ្លួនឯងហើយចង់រកសេវាកម្មដែលគាត់មានចំណេះដឹងមានជំនាញមានបច្ចេកទេសត្រឹមត្រូវក្នុងការថែទាំអាងទឹករបស់បងបងប្រកបទៅដោយស្តង់ដារប្រកបទៅដោយភាពទទួលខុសត្រូវបងបងអាចធ្វើការតំណមកកាន់ SM បានធានាទៅលើគុណភាពជូនបងបងទាំងអស់គ្នាអញ្ចឹងនេះផងដែរគឺជាសកម្មភាពដែលយើងខ្ញុំកំពុងតែថែទាំជូនបងបងហើយមិនត្រឹមតែថែទាំទៅលើទឹកក្នុងអាងនឹងឲ្យបានស្អាតទេគឺយើងថែទាំទៅលើឧបករណ៍ម៉ាស៊ីនរបស់បងបងទៀតអញ្ចឹងការថែទាំទៅលើឧបករណ៍ម៉ាស៊ីនហ្នឹងគឺចាំបាច់បំផុតក្នុងការយើងថែទាំនឹងដើម្បីឲ្យម៉ាស៊ីនបងបងប្រើទៅបានរយៈពេលយូរហើយជាពិសេសប្រើទៅគឺមានន័យថាការដែលយើងប្រើប្រាស់ទៅមានបញ្ហាខូចខាតអីគឺខាងបច្ចេកទេសយើងខ្ញុំឆែកជូនបងបងភ្លាមភ្លាមតែម្ដងអញ្ចឹងអត់ចាំបាច់ឲ្យបងបងទាំងអស់គ្នាទៅរកជាងខាងក្រៅអីទេគឺខាងយើងខ្ញុំមានជាងបច្ចេកទេសក្នុងការជួយដោះស្រាយបញ្ហាឬក៏ជួយជួសជុលទៅលើឧបករណ៍ផ្សេងៗរបស់បងបងដែលមានបញ្ហាអញ្ចឹងសម្រាប់បងបងតែត្រូវការសេវាកម្មថែទាំអាចធ្វើការទំនាក់ទំនងមកកាន់ page SM ឬក៏តាមរយៈ Telegram អរគុណច្រើន។